ថ្មីនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីបានលើកឡើងថាអាមេរិកមានមន្ទីរពិសោធន៍ផលិតអាវុធគីមីនិងអាវុធជីវសាស្ត្រនៅក្នុងទឹកដីអ៊ុយក្រែនជាការចោទដែលលោកโจ Biden អះអាងថាជាពាក្យកុហកប្រឌិតហេតុផលដែលនរណាក៏ស្គាល់ជំនាញនេះរបស់រុស្ស៊ីដែរលោកโจ Biden បានអះអាងទៀតថានេះគឺជាសញ្ញាច្បាស់ណាស់ដែលបញ្ជាក់ថារុស្ស៊ីអាចនឹងប្រើអាវុធគីមីនិងអាវុធជីវសាស្ត្រមកលើអ៊ុយក្រែនផ្អែកតាមការពន្យល់របស់លោក Dmitry Menik អ្នកស្រាវជ្រាវជំនាញរុស្ស៊ីប្រចាំនៅវិទ្យាស្ថានបារាំងដើម្បីការសិក្សាអន្តរជាតិការចោទថាអាមេរិកមានកន្លែងផលិតអាវុធគីមីនៅអ៊ុយក្រែននេះគឺរុស្ស៊ីធ្លាប់បានលើកឡើងយូរមកហើយដូច្នេះវាអាចជាការបារម្ភពិតរបស់រុស្ស៊ីតែវាក៏អាចជាលេសមួយដើម្បីអនុញ្ញាតឲ្យរុស្ស៊ីអាចប្រើប្រាស់អាវុធប្រភេទនេះទៅលើអ៊ុយក្រែនដែរតទៅនេះសូមស្ដាប់ការពន្យល់របស់លោក Dmitry Menik Le problème qui se pose, c'est la distinction entre un discours qui servirait à légitimer une utilisation ultérieure de ces armes par la Russie. អ្វីដែលយើងកំពុងចោទសួរគឺរវាងសម្ដីលើកឡើងដែលអាចគ្រាន់តែជាលេសរបស់រុស្ស៊ីដើម្បីផ្ដល់ហេតុផលឲ្យខ្លួនអាចប្រើប្រាស់អាវុធគីមីនិងថាតើវាអាចជាការភ័យបារម្ភពិតប្រាកដមែនរបស់ភាគីរុស្ស៊ីឬយ៉ាងណាតាមពិតរុស្ស៊ីធ្លាប់បានលើកឡើងកាលពីឆ្នាំ2008រួចម្ដងហើយកាលពីក្នុងវិបត្តិនៅហ្ស័រជីថាមានមន្ទីរពិសោធន៍ផលិតអាវុធគីមីអាវុធជីវសាស្ត្រនៅអ៊ុយក្រែនអ្វីដែលយើងសង្កេតឃើញនៅពេលនេះគឺថាភាគីរុស្ស៊ីដូចជាកាន់តែភ័យខ្លាំងមែនប្រសិនបើយើងបានអានប្រភពជំនាញមួយចំនួនពីថ្នាក់ដឹកនាំនយោបាយនិងកងទ័ពរបស់រុស្ស៊ីវាអាចមានន័យថាភាគីរុស្ស៊ីមានការបារម្ភនឹងបញ្ហានេះយូរយារមកហើយដូច្នេះហេតុផលគឺវាអាចលាយឡំគ្នាបើយើងសន្និដ្ឋានមកពលគឺពេលនេះរុស្ស៊ីកំពុងតែដើរដល់ដំណាក់កាលមួយឈានយកបញ្ហានេះដើម្បីធ្វើជាលេសផ្ដល់ហេតុផលឲ្យខ្លួនអាចប្រើប្រាស់អាវុធប្រភេទនេះទៅថ្ងៃខាងមុខនៅអ៊ុយក្រែនជានេះទៀតពេលនេះរុស្ស៊ីកំពុងតែបដូរយុទ្ធសាស្ត្រវាយប្រយុទ្ធនៅអ៊ុយក្រែនតាមរយៈការឡោមព័ទ្ធទីក្រុងនិងរៀបចំក្រឡាយុទ្ធសាស្ត្រឡើងវិញដូច្នេះក្នុងយុទ្ធសាស្ត្រប្រភេទបែបឡោមព័ទ្ធបែបនេះគឺការប្រើអាវុធគីមីអាចមានផលប្រយោជន៍ច្រើនព្រោះវាអាចបន្ថែមល្បឿនធ្វើឲ្យប្រជាជនអ៊ុយក្រែនដែលត្រូវរុស្ស៊ីឡោមព័ទ្ធនោះកាន់តែលំបាកវេទនាខ្លាំងដកដង្ហើមលែងរួចហើយសុខចិត្តចុះចាញ់ pour accélérer la suffocation des populations enfermées dans les villesប្រិមិត្តជាទីមេត្រីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងមិនទាន់ងាកទៅណាឆ្ងាយពីសង្គ្រាមនៅអ៊ុយក្រែនទេដោយយើងនឹងផ្ដោតទៅលើការវិវត្តចុងក្រោយនៃសង្គ្រាមនិងវិបត្តិជនភៀសខ្លួននៅអ៊ុយក្រែនអង្គគឹមអននឹងចូលខ្លួនមកឆ្លើយនឹងសំណួររបស់ខ្ញុំជុំវិញប្រធានរឿងនេះជំរាបសួរគឹមអនចាជំរាបសួររចនាចាគឹមអនមកទល់នឹងពេលនេះសង្គ្រាមអ៊ុយក្រែននៅតែជាបច្ចុប្បន្នភាពដ៏ក្តៅគគុកសម្រាប់ពិភពលោករុស្ស៊ីនៅតែបន្តធ្វើសង្គ្រាមប្រឆាំងអ៊ុយក្រែនយ៉ាងខ្លាំងក្លាបើទោះបីជារងទណ្ឌកម្មនិងការថ្កោលទោសសឹងពីគ្រប់ទិសទីក៏ដោយយ៉ាងណាក៏ដោយមានការវិវត្តគួរឲ្យកត់សម្គាល់មួយគឹមអនត្រង់ថានៅកន្លែងខ្លះកងទ័ពរុស្ស៊ីរុលទៅមុខលែងរួចនិងត្រូវបានកងទ័ពអ៊ុយក្រែនវាយរុញឲ្យថយក្រោយផងរចនាទឹកចិត្តក្លាហាននឹងការតស៊ូរបស់កងទ័ពអ៊ុយក្រែនក្នុងការវាយប្រយុទ្ធប្រឆាំងទៅនឹងអំពើឈ្លានពានរបស់រុស្ស៊ីកំពុងតែមានសន្ទុះខ្លាំងនៅឯសមរភូមិមន្ត្រីការពារជាតិជាន់ខ្ពស់របស់អាមេរិកមួយរូបបាននិយាយថានៅប៉ុន្មានថ្ងៃចុងក្រោយនេះកងទ័ពអ៊ុយក្រែនមិនត្រឹមតែអាចការពារខ្លួនបានល្អនោះទេក៏ប៉ុន្តែពួកគេថែមទាំងកំពុងតស៊ូយ៉ាងស្វិតស្វាញជាទីបំផុតដើម្បីវាយបកដណ្ដើមយកទឹកដីរបស់ខ្លួនត្រឡប់មកវិញនៅក្នុងតំបន់មួយចំនួនកងទ័ពអ៊ុយក្រែនបានខិតខំប្រឹងប្រែងវាយតតាំងនិងបានទប់មិនឲ្យកងកម្លាំងរុស្ស៊ីអាចបន្តរំកិលខ្លួនទៅមុខបាននោះទេហើយអាចវាយដណ្ដើមយកបានតំបន់មួយនៅក្បែរទីក្រុងគៀវមកកាន់កាប់វិញទៀតផងនេះបើយោងទៅតាមរបាយការណ៍មួយតំណាងខាងលើរចនាវាគូសបង្ហាញឲ្យឃើញកាន់តែច្បាស់ថាភាពអង្អាចក្លាហានការពារប្រទេសជាតិមិនខ្លាចស្លាប់របស់កងទ័ពអ៊ុយក្រែននិងប្រជាជនរបស់អ៊ុយក្រែនកំពុងតែធ្វើឲ្យកងទ័ពរុស្ស៊ីជួប
ជួបឧបសគ្គធំមែនទែនដោយមិនអាចបន្តរំកិលខ្លួនទៅមុខដោយងាយស្រួលនោះទេសន្ទុះនៃការវាយប្រយុទ្ធរបស់កងទ័ពអ៊ុយក្រែននៅឯសមរភូមិបានធ្វើឲ្យមន្ទីរបញ្ចកោណអាមេរិករំពឹងទៀតថាអ៊ុយក្រែនអាចនឹងវាយដណ្ដើមបានទីតាំងជាច្រើនពីរុស្ស៊ីមកវិញបន្ថែមទៀតក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះបើតាមមន្ត្រីបញ្ចកោណអាមេរិកម្នាក់និយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកងទ័ពអ៊ុយក្រែនបានបើកការវាយប្រហារតបតយ៉ាងខ្លាំងក្លាដែរទៅលើកងកម្លាំងរុស្ស៊ីនៅក្នុងទីក្រុងអ៊ីស៊ីមដែលជាទីក្រុងតូចមួយនៅភាគអាគ្នេយ៍នៃទីក្រុងខាគីវទីក្រុងអ៊ីស៊ីមនេះរចនាគឺជាក្រុងស្ថិតនៅលើផ្លូវដ៏សំខាន់មួយឆ្ពោះទៅកាន់តំបន់ដុនបាសដែលអាចអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីនៅភាគឦសាននិងភាគអាគ្នេយ៍តភ្ជាប់គ្នាដូច្នោះហើយប្រសិនណាបើកងកម្លាំងអ៊ុយក្រែនអាចវាយដណ្ដើមយកទីក្រុងអ៊ីស៊ីមមកគ្រប់គ្រងបានវិញវាមានន័យថាកងកម្លាំងរុស្ស៊ីនឹងត្រូវជួបឧបសគ្គកាន់តែច្រើននៅក្នុងសង្គ្រាមអ៊ុយក្រែនចាគឹមអនបើយើងក៏លេខទៅមើលប្រជាជនអ៊ុយក្រែនវិញយើងឃើញថាពួកគេកំពុងតែរស់នៅក្នុងស្ថានភាពលំបាកខ្លាំងណាស់ដោយភ័យខ្លាចនឹងសង្គ្រាមមានប្រជាជនអ៊ុយក្រែនកាន់តែច្រើនរត់ភៀសខ្លួនចេញពីប្រទេសដូច្នេះហើយខ្ញុំចង់ឲ្យគឹមអនរំលឹកបន្តិចអំពីវិបត្តិជនភៀសខ្លួនអ៊ុយក្រែនថាតើពួកគេបានទៅដល់ប្រទេសណាខ្លះហើយចាងាកចេញពីការវាយប្រយុទ្ធគ្នាហើយបើគេងាកទៅមើលប្រជាជនអ៊ុយក្រែនវិញពិតណាស់រចនាពួកគេកំពុងតែរស់នៅក្នុងស្ថានភាពដ៏លំបាកខ្លាំងមែនទែនដោយរចនាទៅបានលើកឡើងមុននេះបន្តិចរួចហើយដែលរស់នៅត្រូវប្រឈមនឹងការភ័យខ្លាចនិងត្រូវរស់នៅក្នុងលក្ខខណ្ឌដ៏សែនលំបាកជាមួយនឹងសីតុណ្ហភាពដ៏សែនត្រជាក់ទៀតនោះប្រជាជនអ៊ុយក្រែនប្រមាណជាង3លាន5សែននាក់ហើយដែលបានរត់ភៀសខ្លួនចេញពីប្រទេសចាប់តាំងពីផ្ទុះសង្គ្រាមជិត1ខែមកនេះទីភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានចាត់ទុកការរត់ចាក់ចេញភៀសខ្លួនពីប្រទេសរបស់ប្រជាជនអ៊ុយក្រែននេះថាជាវិបត្តិជនភៀសខ្លួនដែលរីកធំយ៉ាងឆាប់រហ័សបំផុតមិនធ្លាប់មានពីមុនមកនោះទេនៅអឺរ៉ុបចាប់តាំងពីសម័យសង្គ្រាមលោកលើកទី2មករចនាស្ត្រីហើយនិងកុមារអ៊ុយក្រែនមានចំនួនប្រមាណជា 90% នៃអ្នកដែលបានរត់ភៀសខ្លួនសរុបទាំងអស់ចំណែកឯបុរសអ៊ុយក្រែនដែលមានអាយុចាប់ពី18ទៅ60ឆ្នាំវិញត្រូវបានច្បាប់នៅក្នុងប្រទេសអនុញ្ញាតឲ្យហៅចូលបម្រើជាកងទ័ពនិងមិនអាចចាក់ចេញពីប្រទេសអ៊ុយក្រែនបានឡើយមកទល់នឹងពេលនេះមានប្រទេសជាច្រើនដែលបានបើកចិត្តទូលាយទទួលស្វាគមន៍ជនភៀសខ្លួនអ៊ុយក្រែនដែលនៅក្នុងនោះរួមមានប្រទេសប៉ូឡូញរូម៉ានីម៉ូដាវីហុងគ្រីនិងស្លូវ៉ាគីជាដើមយោងតាមឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនក៏មានជនភៀសខ្លួនអ៊ុយក្រែនមួយចំនួនដែរនៅក្នុងទឹកដីនៃប្រទេសបេឡារុសនិងទឹកដីរបស់រុស្ស៊ីក្នុងចំណោមប្រទេសទាំងអស់ប៉ូឡូញគឺជាអ្នកដែលទទួលយកជនភៀសខ្លួនអ៊ុយក្រែនច្រើនជាងគេក្នុងចំនួនជាង2លាន1សែននាក់និងតាមពីក្រោយដោយប្រទេសរូម៉ានីជាង540,000នាក់ហើយប្រទេសដែលទទួលជនភៀសខ្លួនអ៊ុយក្រែនច្រើនជាងគេលំដាប់ទី3នោះគឺម៉ូដាវីមកទល់នឹងពេលនេះមានប្រជាជនអ៊ុយក្រែនជាង360,000នាក់ហើយដែលបានធ្វើដំណើរឆ្លងកាត់ទៅកាន់ម៉ូដាវីដែលជារដ្ឋក្រីក្របំផុតមួយនៅក្នុងទ្វីបអឺរ៉ុបរចនាចាសំណួរចុងក្រោយគឹមអនឃើញថានៅប្រហែលថ្ងៃចុងក្រោយនេះស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនហាក់នៅនឹងថ្កល់ដោយកងទ័ពរុស្ស៊ីរុលទៅមុខលែងរួចនៅទីតាំងខ្លះអញ្ចឹងបើតាមគឹមអនថាតើវិមានក្រែមឡាំងអាចនឹងប្រើអាវុធនុយក្លេអ៊ែរដើម្បីវាយប្រហារអ៊ុយក្រែនទេមើលទៅចារចនាការវាយប្រហារដោយអាវុធនុយក្លេអ៊ែរនេះទំនងជារឿងដែលពិបាកទៅរួចខ្លាំងណាស់រចនាពីព្រោះចូលកុំភ្លេចថាអាវុធនុយក្លេអ៊ែរវាសាហាវខ្លាំងមែនទែនហើយបើរុស្ស៊ីហ៊ានតែប្រើអាវុធដ៏ប្រឡាយមួយនេះវាយប្រហារអ៊ុយក្រែនមែននោះសង្គ្រាមអ៊ុយក្រែននឹងអាចរីករាលដាលធំខ្លាំងពីពេញអឺរ៉ុបឬក៏คล้ายទៅជាសង្គ្រាមលោកក៏ថាបានយ៉ាងណាក៏ដោយរចនាខាងរុស្ស៊ីគេបានបញ្ជាក់រួចហើយថាគេនឹងមិនប្រើអាវុធនុយក្លេអ៊ែរដ៏ប្រឡាយនេះឡើយដើម្បីតែយកឈ្នះសង្គ្រាមនៅអ៊ុយក្រែននោះជាក់ស្ដែងអ្នកនាំពាក្យវិមានក្រំឡាំងបានប្រាប់សារព័ត៌មាន CNN កាលពីថ្ងៃអង្គាររួចហើយថាទីក្រុងមូស្គូនឹងមិនប្រើអាវុធនុយក្លេអ៊ែរជាដាច់ខាតប្រសិនណាបារុស្ស៊ីមិនរងការគំរាមកំហែងធ្ងន់ធ្ងរនោះទេតែទន្ទឹមគ្នានេះដែររចនាទីក្រុងមូស្គូក៏បានព្រមានដែរថាប្រសិនបើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអូតង់ផ្គត់ផ្គង់ដល់អ៊ុយក្រែននៅយន្តហោះចម្បាំងនោះរុស្ស៊ីអាចនឹងបង្កើនប្រតិបត្តិការសឹករបស់ខ្លួននិងពង្រីកសង្គ្រាមឲ្យកាន់តែធំឡើងសង្គ្រាមដែលកាន់តែធំនេះគឺរុស្ស៊ីថាអាចបណ្ដាលឲ្យរុស្ស៊ីប្រឈមមុខដោយផ្ទាល់ជាមួយនឹងមហាអំណាចនុយក្លេអ៊ែរផ្សេងទៀតនៅឯលោកខាងលិចដែលជាគូប្រជែងរបស់ខ្លួន